អាចារ្យសំសរុនបានមានធរណីកាបែបអប់រំនិងបង្រួមបង្រួមប្រកបដោយអត្តន័យចំពោះសំនិងបរិស័ទបងប្អូនប្រកាសជាបានជ្រាបហើយមួយរយៈចុងក្រោយនេះការបែកខ្ញែកឬក៏ហៅថាគឺជាការលើកឡើងផ្សេងៗគ្នាឬក៏សំដိုင်းទៅការមិនពេញចិត្តចំពោះក្រោយពេលដែលលិកវត្តមានចំពោះព្រះអង្គច័ន្ទមณีរហូតដល់ធ្នាក់បុគ្គលឬក៏សំចាត់ទុកវត្តមានរបស់ព្រះអង្គគឺជាបុគ្គលភញផ្អៅជាដើម រហូតមកទុននឹងពេលបច្ចុប្បន្នស្របពេលដែលប៉រ៉ាត់លោកបានទៅជាដោយខ្លួនឯងនឹងมันមានការបញ្ខិតបញ្ខំឬក៏มันមានការអំពាវនាវអពីសំណាក់ព្រះអង្គចន្ទមณีនោះទេប៉ុន្តែទុនតំនៃការជជែកវែកញែកនេះយើងយកមកមើលក៏នៅខាងក្នុងនោះមានទាំងបដិស័ទដែលចរណែននិងសំងដែលចរណែនយ៉ាងណាមិញពាក់ព័ន្ធជាមួយនឹងការចរណែនឈ្នាននេះ ມັນបានអវ័យមកវិញទេផ្ទុយទៅវិញគឺបានតែមានការបែកបាក់តែប៉ុណ្ណោះហើយការបែកបាក់ទាំង lain បងប្អូនដឹងហើយនៅក្នុងប្រវត្តិសាស្ត្រប្រទេសរបស់យើងឲ្យតែមានការបែកបាក់ម្ដងម្ដងគឺធ្វើឲ្យខ្មែរយើងខាតខាតប្រយោជន៍ជាតិខាតប្រយោជន៍ប្រជាជននិងខាតប្រយោជន៍ទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងវប្បធម៌ប្រពៃនេះយើងមានយុឡុងណាស់មកហើយបើយើងមានគួរតែរក្សា ហើយគួរតែបន្តរក្សាឲ្យបានគង់វង្សទាំងព្រះសាសនាដ៏ល្អផូរផង់របស់យើងរហូតមកទុននឹងពេលបច្ចុប្បន្នប្រទេសជាតិខាងរបស់យើងគេចង់បានណាស់ទាំងវប្បធម៌អរិយធម៌នឹងក៏ដូចជាដែនដីដ៏មហិមានេះនឹងជាដែនដីមាសដែនដីពេជ្រយ៉ាងណាមិញការចង់បានរបស់គេគេបំអោយតែឆ្លោះគ្នាហើយនៅពេលដែលខ្វែងគំនិតចេះតែឆ្លោះគ្នា បងកាត់ទៅជាបាតុភិបនៅក្នុងសង្គមសូថាជាអ្នកណាស់ជាអ្នកខាតព្រះសង្ឃគ្រប់អង្គលោកជាអ្នកខាតនិងព្រះសង្ឃគឺត្រូវការបរិស័ទដើម្បីត្រੋទ្រង់នៅព្រះសាសនាតែបើសិនជាបរិស័ទមិនត្រੋទ្រង់នៅព្រះសាសនានៅព្រះសាសនាសូថាសាសនារបស់យើងអាចនឹងជួបបញ្ហាអ្វីទៅក្នុងថ្ងៃអនាគតហើយនៅក្នុងនោះផងដែរបើព្រះសង្ឃលោកចេះអីលោកធ្វើនឹងទៅ ពីព្រោះឋាននៅក្នុងសម័យបុព្វកាលពពតក៏លោកមានគ្រូ8សម្រាប់ជាបាលដែរយ៉ាងណាមិញឥឡូវយើងស្ដាប់ការបង្រួបបង្រួមរបស់ព្រះអង្គសំសរុនដែលព្រះអង្គមានត្រដេកាថាការបង្រួបបង្រួមកុំបំបែកបំប្រាក់ល្អអាក្រក់យើងជាពុទ្ធសាសនិកដូចគ្នា14គណិតនឹងឲ្យរួមរวมគ្នា1ទោះបីជាប្រព្រឹត្តមិនបានស្មើគ្នា តែយើងជាពុទ្ធសាសនិកដូចគ្នាសូមមេត្តាគ្នារាប់អានគ្នាទៅជួយណែនាំគ្នាទៅទី2អ្នកណាល្បីក៏បានព្រឹកក៏ប្រយោជន៍ពុទ្ធសាសនាតើទី3ធម៌បរិស័ទមិនមាននៅក្នុងបဋចនទេកុំមកខំបဋចនឲ្យបរិស័ទក្រាន់តែជួយអប់រំណែនាំទៅពេលគាត់យល់គាត់ព្រមបដិបត្តិធម៌ហើយ បបង្ខំនឹងនាំឲ្យមានការបែកបាក់ទី4ទោះបីជាចង់ឲ្យអ្នកដទៃល្អក៏មិនគួរដល់ធ្នាក់ខឹងសម្បាដែរព្រោះខឹងនាំជាអកុសលទី5ឧស្សាហ៍បៀនចិត្តនឹងគេមកគិតនឹងយើងហើយប្រៀបចិត្តនឹងយើងទៅនឹងចិត្តគេយើងចូលចិត្តអ្វីគេនឹងចូលចិត្តអ្វី យើងមិនចូលចិត្តអវ័យគេមិនចូលចិត្តអវ័យកុំចេះតែចង់ឲ្យអ្នកតន្ត្រីតាមខ្លួនព្រោះសំបីតែខ្លួនយើងក៏មិនឋិតនៅក្រមការបញ្ជារបស់យើងផងទី6កុំដោយសារតែការពីអង្គើល្អឲ្យសាងនៅអង្គើអក្រក់នោះពីព្រោះថាអង្គើអក្រក់តួជាធ្វើនៅក្នុងបំណងអវ័យក៏នៅតែជាអង្គើអក្រក់ឲ្យ និងឲ្យផលចិត្តទុកទី7ប្រដៅអ្នកតន្ត្រីកុំភ្លេចប្រដៅខ្លួនឯងផងព្រោះអ្នកតន្ត្រីធ្វើល្អអត់បានជួយអអ្វីដល់យើងទេគេធ្វើគេយកខ្លួនគេយើងធ្វើយើងយកខ្លួនយើងព្រះលោកថាខ្លួនជាទីពឹងខ្លួនទី8បើឆ្ងល់ថាហេតុអអ្វីអ្នកតន្ត្រីនៅអាក្រក់នៅមានមច្ឆាទិដ្ឋិ កបបីឆ្ងល់ខ្លួនឯងថាហេតុអ្វីខ្លួនអញនឹងឯងមិនទាន់បានសម្រេចធម៌មិនទាន់បានកាត់កលេសសល់អស់បើគិតឃើញថាដូចណែមិនឆ្ងល់ច្រើនទេពីព្រោះដល់នៅសច្ចៈធម៌ទី9យើងតែងតែពោលប្រាប់អ្នកដទៃថាយើងជាមនុស្សត្រឹមត្រូវជាមនុស្សល្អនិងមានសមត្ថិទ្ធិតែតាមពិតមនុស្សត្រឹមត្រូវ គឺមនុស្សល្អមានសមត្ថិធិមិនដែលអួតអីអញ្ចឹងទេទី10គឺសុបបរោសជាពាកខ្ពងខ្ពួរណាស់កុំចេះតែហៅខ្លួនឯងថាជាសុបបរោសទី11ប្រយ័តបំផត់គឺប្រយ័តចំពោះការនិយាយធွားតែបែបជាចូលទៅក្នុងវិจัยទុចរិត4ទៅវិញគឺនិយាយគ្មានការពុតនិយាយបែបញញឹម អរមានការទាស់គ្នាជេរប្រតិកគ្នាអ្នកដតីដោយពៀអសុរៈនិងនិយាយនៅពាកគ្មានប្រយោជន៍គ្មានបានការទី12យើងទាំងអគ្នាសុតស្ងតែអ្នកអាចคล้ายទៅជាហងនៅក្នុងបណ្ដាវងក្អែកហើយពេលខ្លះក៏អាចคล้ายទៅជាក្អែកនៅក្នុងបណ្ដាវងហងវិញដែរគ្មានអ្នកណាពូកាយជាងអ្នកណាទេរឿងបតុជននេះគឺមានឱកាសធ្លាក់នរុះដោយតែគ្នានឹងឯង ទី13អាណត្តិគេកំភ lecht អាណត្តិខ្លួនឯងព្រោះយើងកំពុងតែហាលនៅក្នុងវាលវត្តតសង្សាដូចគ្នាទេទី14ពុទ្ធសាសនាមានធម៌មេគាជាគោលកំភ lecht ទៅមើលធម៌រៀនធម៌បដិបត្តិធម៌កំជាន់នឹងគ្រូខាងពេជ្រនៅពេលដែលគោរពគឺត្រូវកំជាប់ចំពេកនិងការជាធម៌ប្រកាន់ ព្រះគ្រូទាំងអស់នោះគឺស័ក្តិសង្ឃតែជាបដ្ឋជនដោយជើងណាតាមិនមែនត្រូវមិនចេះខុសឯណាជាបំណងល្អពុំមានចេតនាបៀតបៀនឡើយជ្រងមួយនៃគណៈចាសារមនិងសន្តិបាលភិក្ខុនៅក្នុងថ្ងៃប្រហែល9កើតខែមុខកសិឆ្នាំថោះបញ្ញាសាពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី21ខែធ្នូ ឆ្នាំ2023បាទនេះគឺជាតារាដឹកការរបស់ព្រះអង្គបងប្អូននៅក្នុងការណែនាំនិងក៏ដូចជាអប់រំផ្លូវច្បាប់ដែលមនុស្សយើងម្នាក់ម្នាក់គឺសុតសឹងតែមានដូចដូចគ្នាកំហឹងនិងក៏ដូចជាកំហល់និងក៏ដូចជាការខឹងហើយចំពោះបញ្ហានៃការដែលមានតែបុគ្គលមួយចំនួនចង់ទៅបរិនិព្វានទៅចោះទៅចោះសម្រាប់ប្រជាពលរដ្ឋទូទៅ លោកសំកើតតែជាមនុស្សដែលមានសភាពល្អប្រសើរត្រឹមត្រូវប្រកបដោយសេចក្តីយុត្តិធម៌និងមានកើតមកគ្រប់លក្ខណៈតែប៉ុណ្ណោះនិងមិនចង់ទៅបរិនិព្វាននោះទេហើយបើប្រសងឬក៏បុគ្គលណាពូកែចេះតែឯងចេះចោះអញ្ជើញទៅនាំគ្នាទៅចោះយ៉ាងណាមិនចំពោះបរិនិព្វាននេះគឺអត់មានអីដែរថានរណាដែលសិតតែសឹងចង់ទៅទាំងអស់នោះឡើយ យ៉ាងណាមិញដូចនេះយើងក៏មិនបរិយាយអ្វីវែងឆ្ងាយដែរព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like